ចាសសូមគោរពនឹងជម្រាបសួរបងប្អូនពុកម៉ែលោកយាយលោកតាជាទីស្រឡាញ់រាប់អានស្វាគមន៍មកកាន់វីដេអូតម្រូវឆ្នោតយួនសម្រាប់ថ្ងៃទី8វិច្ឆិកាឆ្នាំ2025សម្រាប់ថ្ងៃនេះដែរសង្ឃឹមថាពុកម៉ែមេមីងបងប្អូនទាំងគ្នាសុខសប្បាយនិងកក់ក្ដៅទាំងគ្នាតែម្ដងបងប្អូនពុកម៉ែកុំឲ្យខាត់ពេលវេលាយូរយើងចូលទៅកាន់តម្រុយតែម្ដងសម្រាប់ម៉ោងដំបូងដែលនេះខ្ញុំនឹងចែកជូនបងប្អូនទាំងគ្នាយកទៅផ្សងសំណាងគឺម៉ោង1កន្លះបងប្អូនពុកម៉ែយកទៅផ្សងសំណាងសម្រាប់ខ្ទង់អូគឺខ្ទង់7និងខ្ទង់9ចំពោះខ្ទង់7បងប្អូនពុកម៉ែយកទៅលេងគឺ71និង72ហើយចំពោះខ្ទង់9បងប្អូនពុកម៉ែយកទៅលេងគឺលេខ9គុតនិង96សម្រាប់ប៉ុស្តិ៍ A B C D ហើយសម្រាប់ម៉ោង4កន្លះវិញបងប្អូនពុកម៉ែយកទៅផ្សងសំណាងចានឹងខ្ញុំមានលេខ VIP លេខតូច2គ្រាប់ឲ្យបងប្អូនពុកម៉ែយកទៅផ្សងសំណាងសេវាត្រឹមតែ50000រៀលទេបងប្អូនពុកម៉ែយកលេខទៅលេងសិនត្រូវចំអងសេវាតាមក្រោយអញ្ចឹងសម្រាប់បងប្អូនពុកម៉ែដែលចង់បានអាច chat ចូលប្រអប់សារទាំងអស់គ្នាបានចាហើយសម្រាប់ម៉ោងទៅទៀតម៉ោង6កន្លះចានឹងខ្ញុំចែកជូនបងប្អូនទាំងគ្នាយកទៅផ្សងសំណាងស្រស់ខ្ទង់អូគឺខ្ទង់20និងខ្ទង់8ចាចំពោះខ្ទង់20នេះដែរបងប្អូនពុកម៉ែយកទៅលេងគឺលេខ22និង27ហើយចំពោះខ្ទង់8ចាបងប្អូនពុកម៉ែយកទៅលេងគឺលេខ83ចានិង86សម្រាប់ប៉ុស្តិ៍ A B C D ផងដែរជាសម្រាប់បងប្អូនពុកម៉ែដែលទស្សនារួចកុំភ្លេចចុច share និង comment 168ទាំងអស់គ្នាដើម្បីទទួលបានលាភសំណាងហេងហេងត្រូវឆ្នោតចា។